នៅរសៀលថ្ងៃទី4ខែមិថុនាឆ្នាំ2020សម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានប្រសិទ្ធភាពនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតតែងតាំងថ្មីរបស់ព្រះរាជាណាចក្រកម្ពុជាចំនួន9រូបចូលជួបសម្ដែងការគួរសមនិងទទួលអនុសាសន៍មុនចេញទៅបំពេញបេសកកម្មការទូតនៅក្រៅប្រទេស បន្ទាប់ពីឯកឧត្តមកាន់ផលិតតំណាងឲ្យឯកអគ្គរដ្ឋទូតទាំង9រូបបានធ្វើការប្រញ្ញាចិត្តនិងខិតខំប្រឹងប្រែងក្នុងការបំពេញបេសកកម្មការទូតឲ្យទទួលបានជោគជ័យនៅតាមបណ្ដាប្រទេសដែលត្រូវបំពេញបេសកកម្មរៀងៗខ្លួនរួចមកសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានប្រសិទ្ធភាពនៃព្រះរាជាណាចក្រកម្ពុជាបានអបអរសាទរចំពោះឯកឧត្តមលោកជំទាវទាំងអស់ដែលត្រូវបានព្រះមហាក្សត្រតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត
ប្រធានាធិបតីបានស្នើឯកឧត្តមលោកជំទាវទាំងអស់ត្រូវក្តាប់ឲ្យជាប់នៅនយោបាយការបរទេសរបស់កម្ពុជាហើយត្រូវចាត់តាំងអនុវត្តឲ្យដំណើរការទៅដោយរលូននិងមានប្រសិទ្ធភាពសូមយកចិត្តទុកដាក់ប្រឹងប្រែងពង្រឹងពង្រីកនៅទំនាក់ទំនងមិត្តភាពកិច្ចសហប្រតិបត្តិការរវាងប្រទេសយើងនិងប្រទេសសម័យដែលឯកឧត្តមលោកជំទាវធ្វើជាឯកអគ្គរដ្ឋទូត ជាមួយនេះសូមឯកឧត្តមលោកជំទាវក្តាប់ឲ្យជាប់សភាពការរបស់ប្រទេសយើងក៏ដូចជាសភាពការអន្តរជាតិដែលមានការពាក់ព័ន្ធនឹងប្រទេសជាតិយើងសម្ដៅបង្កលក្ខណៈងាយស្រួលសម្រាប់យើងក្នុងការផ្សព្វផ្សាយដល់ប្រទេសជាមិត្តនិងប្រជាប្រដ្ឋយើងដែលបាននឹងកំពុងរស់នៅធ្វើការងារក្នុងបណ្ដាប្រទេសដែលយើងតាំងនៅទន្ទឹមនេះដែរក៏សូមយកចិត្តទុកដាក់ក្តាប់សភាពការក្នុងប្រទេសដែលយើងទទួលបន្ទុក ការទូតហើយជូនព័ត៌មានទាំងនោះមកប្រទេសកម្ពុជាយើងវិញដើម្បីងាយស្រួលក្នុងការទំនាក់ទំនងនិងឆ្លើយតបទាន់ពេលវេលាស្របគ្នានេះដែរសូមឯកឧត្តមលោកជំទាវខិតខំប្រឹងប្រែងដើម្បីឲ្យមានការផ្លាស់ប្ដូរដំណើរទស្សនកិច្ចរវាងថ្នាក់ដឹកនាំកំពូលថ្នាក់ដឹកនាំជាន់ខ្ពស់មន្ត្រីជំនាញតាមស្ថាប័ននានានិងខិតខំធ្វើយ៉ាងណាឲ្យមានកិច្ចសហប្រតិបត្តិការផ្លាស់ប្ដូរខាងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគអប់រំនិ
ដែលបានទទួលបន្ទុកអច្ចិតទូតទាំងប្រមុខរូបឲ្យយកចិត្តទុកដាក់ក្នុងការការពារផលប្រយោជន៍របស់កម្ពុជាយើងក៏ដូចជាប្រជាជនកម្ពុជាយើងដែលបាននឹងកំពុងរស់នៅធ្វើការងារក្នុងបណ្ដាប្រទេសដែលអច្ចិតទូតជាប្រមុខពេសកកម្មការទូតផងដែរ សូមបញ្ជាក់ថាឯកអគ្គរដ្ឋទូតកម្ពុជាដែលបានតែងតាំងថ្មីចំនួនប្រាំរូបនេះមានទី1ឯកឧត្តមកាន់ផារិតជាឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃព្រះរាជាណាចក្រកម្ពុជាប្រចាំចក្រភពអង់គ្លេសអៀរឡង់ព្រះរាជាណាចក្រដាណម៉ាក់ស៊ុយអែតន័រវេសនិងសាធារណរដ្ឋហ្វាំងឡង់ទី2ឯកឧត្តមតាន់វុតថាជាឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋសេកប៊
ភាព នៃ ព្រះ រាជាណាចក្រ កម្ពុជា ប្រចាំ សាធារណរដ្ឋ ទួរគី តាជីគីស្ថាន អាហ្សែរបៃចង់ កាហ្សាក់ស្ថាន សូកស៊ី និង គីរស៊ីស្ថាន ទី 4 ឯកឧត្តមកេត សោផាន់ ជាឯកអគ្គរដ្ឋទូត វិសាមញ្ញ និង ពេញ សមត្ថភាព នៃ ព្រះ រាជាណាចក្រ កម្ពុជា ប្រចាំ សាធារណរដ្ឋ បារាំង អ៊ីតាលី ពូទុយហ្គាល់ ម៉ាល់តា ព្រះ រាជាណាចក្រ អេស្ប៉ាញ បូរីខ្សាត់ អង់ដ័រ និង បូរីខ្សាត់ ម៉ូណូកូ ទី 5 លោកជំទាវ ថោងសុគន្ធារី ជាឯកអគ្គរដ្ឋទូត វិសាមញ្ញ និង ពេញ សមត្ថភាព នៃ ព្រះ រាជាណាចក្រ កម្ពុជា ប្រចាំ សាធារណរដ្ឋ ប្រជាធិបតេយ្យ ប្រជាមានិត ឡាវ ទី 6 ឯកឧត្តម សៀង ប៊ុនវុត ជាឯកអគ្គរដ្ឋទូត វិសាមញ្ញ និង ពេញ សមត្ថភាព នៃ ព្រះ រាជាណាចក្រ កម្ពុជា ប្រចាំ សាធារណរដ្ឋ ប្រជាមានិត ប្រជាធិបតេយ្យ កូរ៉េ ទី 7 លោកជំទាវ ផែនសៅនី ជាឯកអគ្គរដ្ឋទូត វិសាមញ្ញ និង ពេញ សមត្ថភាព នៃ ព្រះ រាជាណាចក្រ កម្ពុជា ប្រចាំ សហព័ន្ធ អាល្លឺម៉ង់ សាធារណរដ្ឋ ប៉ូឡូញ ឆែក ក្រូអាត និង ហុងគ្រី ទី 8 ឯកឧត្តម អ៊ីវហៀង ជាឯកអគ្គរដ្ឋទូត វិសាមញ្ញ និង ពេញ សមត្ថភាព នៃ ព្រះ រាជាណាចក្រ កម្ពុជា ប្រចាំ សាធារណរដ្ឋ ឥណ្ឌូនេស៊ី និង ទីម័រ ឡេស្តេ និង ទី 9 ឯកឧត្តម សុកខឿន ជាឯកអគ្គរដ្ឋទូត វិសាមញ្ញ និង ពេញ សមត្ថភាព នៃ ព្រះ រាជាណាចក្រ កម្ពុជា ប្រចាំ សាធារណរដ្ឋ សិង្ហបុរី